ីសរីប្រពៃណាបើណាលោកមេសន្ធិជាផ្លាបាននាំយកទៅទៅយទានមានអង្គចំណុចប្រពៃណាសាកពីវិចារទៅសតខាងកែនៃ12កែតនៃនាសៀចំនួនអាពីប្រកបកត្រៃចំនួន3យួរទៅ3យួរឆៃទៅ10គីឡូបូរៀងចាក់មលូសបោសប្រាក់គីឡូចែកទៅស្នាមណាកណ្ដាលអបរិការជាច្រើនទៀតតាមបាន100តាម100តាមប្រព័ន្ធ100តាមពីចំនួន2កាត់ទៅ9យួរបពីដើមទៅផ្លែឈើតែទឹកត្រីទឹកស្អាតដល់ប្រមានអបរិការផ្សេងតែទៀតជាច្រើនរួមនឹងបច្ច័យតបការសម្រាប់បច្ច័យ410000រៀលនិងបច្ច័យកសាងចំនួន100000រៀលនិងកសាង140000រៀលណាប៉ុន្តែសូមថ្លែងអំណរអរគុណដល់បុគ្គលបរិស័ទក្រុមគ្រួសារខ្ញុំទៅរៀបនិយមនេះកូនចៅនៅខាងប្រុសដូចជាខ្ញុំនៅខាងទូតពូទាំងអស់គ្នាប៉ុន្តែដែលមានសុភមង្គលខ្លាំងនាំយកទឹកទីមានបរិថាយ៉ាងច្រើនសន្ធឹកសន្ធាប់រួមទាំងបច្ច័យដើម្បីជួយត្រង់ត្រង់បានប្រសាទរៀនសូត្រវត្តប្រសាទមានមកនេះក៏សូមអរគុណគុណតាមេជួយឧបបការីជនមេតាត្រៃតាចំណោយតាញាតាប្រពៃសនានិកាចែកខាងទៅតាមលោកប្រកបសូមបានទទួលត្រៃតោតាមរោទនាដំណប្រសាទនេះដើម្បីខាងជួយគុណប្រសាទមកវិជ្ជាសភាក្រុមគ្រួសារបានសកកម្មគុណតកគុណប្រសាទអាយុបានសុខភាពផលិតផលត្រៀមត្រៀមឡើយអតិចារមកសាខារោបាទៅយាថាបាទទៅតាទៅតាទៅទៅមកបោះចាំបោះទៅអរមេតាតៃតាបន្ទរឧបជាអាយាចាបន្ញាតៃតាតាំងពីសន្តានជីដំពីតាលោកកាន់តៃតាំងចំទៅមកបោះទៅទៅតាំងតាំងចំចំតាំងតាំងបានបត់តពេលវាបត់ទៅនៅដដែលយ៉ាងបានពេលលោកានមកយើងតាមតាមតាហារហេតុកោកមិនញ៉ាញ់បើចាំណាស់ឡបត់ទៅមិនណាកើតតាមតរអត្មកនេះតាតាតកាបច្ចន្ទិនប្រព្រឹត្តព្រោះសាសំសំដល់ហើយចម្រាប់ខោញាតិក្រែងក៏មានសទីចូលខ្សែធរជាញោមចូលដល់ខាងមុខណាញោមណាបាទអត់ត្រង់ត្រង់ខ្លួនណាញោមណាថានៅបច្ច័យនឹងទេញោមបច្ច័យយកអត់ឯងបច្ច័យយកអានំរួមត្រៀមណាណាបាទអាចារ្យណាជួយពីយើងតចាំទិញដល់ទិញតចាំសំផ្លៃចំណងគាត់ដល់ពុទ្ធបរិស័ទនៅខាងបកចាងធម្មតាទឹកខាងដណ្ដាលក្រុមគួសារយកឈឹកខិនដល់ពលរាជលើកពេលគួរក្រុមតពន្ធកម្មបានកំពិតទៅបច្ច័យចំនួន46000រៀលបងបៃណាមី
ចំនួន2តេសការបាលចំនួន2តេសត្រីចំនួន2យួនតភី2យួនតសត2កែបជាយ1គីឡូតំខោចំនួន1គីឡូត្រៃខោចំនួន2យួនស្វាសោចំនួន2យួនផ្លែឈើ1ចំនួននឹងអាបាគាត់ខែដល់បបកសាស្ត្រម្ចាស់ទីនប្លមានបងប្រពន្ធគ្រួសារកូនចៅរបស់អបាយវិតាសួយសួយលាក់ដំណៀងសួយលាក់សៀងនិងបងចាំស្រីទីយ៉ាងខ្ញុំណាទៅតាមរីករាយខ្ញុំពេញមានតយពីអបងមួយសៀងមួយកាន់ឆៃបើមួយគីឡូ4គីឡូពេលសេចក្ដីពីកែពីចំនួន3កែទឹកសុទ្ធពីកែទឹករឿ3យូរទៅ3ថ្ងៃយូរជីវិតស្ទើរបរិការផ្សេងផ្សេងនិងបច្ច័យចំនួន10000រៀលតែទៀតនឹងបហាកសោទាំងអស់នេះអស់លោកអ្នកម្ចាស់ទៀតមានបំណងដើម្បីឲ្យទិសកសោជូនអ្នកបកាយសួយលាក់ទៀតដល់បូនចាំត្រីហៀននិងទៀតទាំង7សតានដែលបានបាក់បែកចែកឋានពីលោកនេះទៅកាន់លោកមកហើយអស់លោកអ្នកទាំងអស់នោះសូមបានទួលព្រៃអរអនុមោទនានៅបុណ្យកសោនេះដើម្បីឋានពុទ្ធបរិស័ទជួយមកពីភូមិអង្គធូបខំស្វាយស្រុកសាមគ្គីមានចៃថែកំពង់ឆ្នាំងក្រុមគ្រួសារញោមបង្ការវិការខនប្រាប់នឹងកូនចៅបងប្អូនជាមិត្តសហមានតីយាមីប្រកាសទឹកត្រូនប្រកាសអង្គមួយបាននឹងបច្ច័យដល់ប្រទីបើលាណាញោមណាហើយញោមណាញោមខាងណាក៏ប្រទេសទៅហើយណាតោះមកប្រទេសណាមកអើបច្ច័យបាទបាទមើលបានហើយប្រចាំចាំទីទៀតតាមមើលច្បាស់បងប្អូនបាយហើយគួយមិនមកហើយវត្តនេះក៏សាធុប៉ុណ្ណាចិត្តសោកផ្លៃអំណរអរគុណយោគាពុទ្ធបរិស័ទម្ចាស់ទីអអគ្នាប៉ុណ្ណាដែលលោកមេធាវីជ្រះថ្លាបានដល់យកតីទានរួមទាំងបច្ច័យដើម្បីជួយឧបត្ថម្ភត្រង់ត្រង់ដល់ប្រសាទរៀនសូត្រនៅប្រសាទនេះថានេះក៏សូមគុណបំព្រះរតនៈត្រៃវត្ថុសាសិទ្ធិទាំងអស់ក្នុងលោកតាជួយអភិបាលបៃតងរសារគំប្រងម្ចាស់សធាទាំងអស់គ្នាប្រកបគ្រួសារបានសំប្រកបពុទ្ធពរ4ប្រការអាយុបានណាស់សុខភាពបរិយាកាសគ្លៀងគ្រៀងណៃអានិច្ចបាទសាធុមកបាទឲ្យប្រកាសហើយបាទបាទណាបុតតមកញោមណាសាធុណាស់ញោមណាស់ញោមក្រោមភូមិជុំសំភូមិដល់តៃស្រុកពញាក្រែងខេត្តបំពង់មួយក្រុមគ្រួសារបាសអឹកក្នុងអបាសបាញ់ក្នុងឡានតាកងផងកូនចៅពលានភីលបានតាកងសេរីចំនួន70000រៀលលោកគ្រូភីនិងលោកគ្រូបនណាត់ទាំងអស់ចំនួន16000រៀលលោកគ្រូតាមបរិយលោកគ្រូអនសាននិងលោកគ្រូសនទេតាតំបន់ចំនួន50000រៀលលោកអភិការកងសរៀបចំនួន20000រៀលលោកគ្រូអនសែងនិងអាស្រ័យលេខតៃលីចំនួន20000រៀលលោកគ្រូឆៃលេខជាតិនិងលោកគ្រូអនផ្លោចំនួន10ប្រាក់ចំនួន15000រៀលអាស្រ័យយកសំណាង20000រៀលលោកអាសនខិនខិនអាភិការឡងរង5000រៀលលោកគ្រូអនអស់50000រៀលហើយបងអត់បានមែនបាទដល់លោកគ្រូអត់បនអាស្រ័យញ៉ាំតាចំនួន50000រៀលអាសសតសៀម20000រៀលលោកគ្រូមានអាស្រ័យសន្តរា40000រៀលអាសសតធំតំបានការកងសៀមតកូនចៅ30000រៀលលោកសៀមមានអ្នកគ្រូសន្តរិទ្ធប្រកតាន
បត់ចំនួន 50,000 រៀលសរុបបច្ច័យទាំងអស់មានចំនួនរៀល 53,500 រៀលហើយសរុបមានអកចំនួន 84 គីឡូក្រាមទឹកផ្លែជើងតែខោសំវិញដល់ចំនួនតែទឹកផ្លែ3យូរទឹកផ្លែ3យូរក្រុម5គីឡូអស់3គីឡូថ្នាក់ពេទ្យ10ប្រភេទមានចំនួន2កែត្រីខ3ប្រកបបច្ច័យពោជាបន្តទេស្រាមានចំនួន11,000រៀលបាទអរគុណអ្នកយកគុណធម៌នៃសត្វទាំងអស់គ្នាជាម្ចាស់ទានដល់លោកមេធាវីស្រាប់ឡើងដល់យកទៅទីព្រមទាំងបច្ច័យជួយឧបត្ថម្ភត្រង់ត្រង់ប្រសពលៀនសូមមានប្រសពគុណគុណព្រះរាជបណ្ឌិតប្រៃវត្ថុស័ក្តិសិទ្ធិទាំងអស់ក្នុងលោកតាមជួយអភិបាលបៃតងថារសាបង្រកដល់យកម្ចាស់ទានត្រង់ព្រោះថាតោកចៅទាំងអស់គ្នាបានផងប្រកបបុត្រពងបុត្រប្រការអាយុបានណាស់សុខភាពបីលៀនព្រះឡើយអរគុណអរគុណបាទសាធុថាគុណលោកសោកសំព្រមកូនផ្លែគុណខាងសន្តិសុខខាងសន្តិសុខជួយរំចាំតែទៅជំនួយពីមកទៀតសុខានិច្ចមួយចាស់សាធុគ្រប់ទាំងឆៃនោះផងនេះចូលជួបផងសម្រាប់ជួបជាផងសម្រាប់ជួបជាផងសម្រាប់ជួបផងបាទប្រសាទសុខសុខហើយគុំធំវិញទៅចាស់អរគុណលោកមេធាវីដែលមានសុភាបាននាំយកដល់តចំនួន4ទៅដល់ភេទៀក3កែទឹកសត4កែប្រាប់ចែកចំណាយចំនួន90,000លីសម្រាប់ទុកដាក់ជូនប្រធានសម្រាប់ប្រសាទរៀនតនៅប្រសាទនេះតាមនេះសូមដែលដល់អរគុណពីព្រោះគុណការមកពីព្រះអង្គសូមអរគុណពីព្រោះគុណញ្ញាបុរសាទអរគុណព្រះគុណព្រះអង្គឲ្យជាចាស់ទីមានទីតាមយ៉ាងព្រះទីបរិការក្រុមចាំបច្ច័យជួយរបស់ធម្មត្រង់លោកប្រសំរិទ្ធក្នុងប្រសាទនេះមកពីទៅគុណនព្រះអង្គបានដាក់តាមជួយដល់ព្រះអង្គដើម្បីរសាគុណក្រុមបានប្រទោសចាស់ព្រះអង្គមួយទៀតអរគុណបានសុខសម្រាប់ព្រះអង្គគ្រប់គ្នាអនុមោទនាបៃតាដឹងនាមព្រះនាមទៀតទៀតថាអរេបច្ចាសំចាំពួងសាមបៃចិត្តដឹកបាននៅព្រះចរណតោវត្តតាំងគងប្រសំទិញសាមព្រះនៃព្រះបច្ចាតាមតេញាណាណាឯតបាតាមតតិណាប្រែពណ៌ថាបញ្ញារិទ្ធិ